ងយើងឈរនៅចំទីតាំងមួយដែលគេលក់គ្រឿងពេជ្រលេខ1ក្នុងចំណោម10នៅទីហុងកុងកាលណាលេងវាប្លែកពីទុកយើងមានសុបាយវាអ្វីៗដែលយើងមិនដែលជួបបានឃើញដូចជាប្រព័ន្ធគមនាគមន៍ប្រព័ន្ធអេឡិចត្រូនិករបស់គេអគិសនីនឹងយើងឃើញថាការរៀបចំរបស់គេគឺបានល្អប្រសើរទាំងវាបបទាំងផ្នែកកើតផ្លូវគមនាគមន៍ដូចជាខាងសារាចរគេធ្វើបានល្អជាងយើងដូច្នេះយើងគាត់ថាយើងឡប់ទៅវិញយុយម្នាក់ម្នាក់គួរតែផ្សព្វផ្សាយតតគ្នាបានទូលំទូលាយដើម្បីដឹងថាសុខការទីចម្រើនរបស់គេមានប្រសិទ្ធភាពជួសមុខឲ្យលីពូទាំងអស់ដែលមកទស្សនានេះខ្ញុំសូមថ្លែងអំណរគុណទៅដល់ក្រុមហ៊ុនស្រាបៀរកម្ពុជាណាដែលយកចិត្តទុកដាក់នឹងអ្នកលក់ស្រាបៀរឲ្យស្រាបៀរកម្ពុជានេះបានមកទស្សនានៅទីក្រុងហុងកុងនេះដូច្នេះទន្ទឹមនេះដែរខ្ញុំសូមប្រសិទ្ធិពរជ័យសេរីសុស្ដីជ័យមង្គលវិបុលសុខជូនដល់ក្រុមហ៊ុនឲ្យជួបតែសេរីសុខគ្រប់កលៈទេសៈទាំងអស់